ថ្ងៃនេះយើងសិក្សាប្របាបសិក្សាប្របាបដែលតាក់ទងនឹងភាគរយតើវាមានរូបភាពយ៉ាងដូចម្ដេចឥឡូវគេឲ្យនេះគេឲ្យសិទ្ធិភាគរយនេះគេឲ្យសិទ្ធិភាគរយគេថាក្នុងក្រុមហ៊ុន1អ្នកនៅលីវមិនថាប្រុសមិនថាស្រីគេថា 50% អ្នកនៅលីវនារី 80%នៅលីវដែរលីវក្នុងចំណោមនារី 40% នេះជាតិនអីគេឲ្យអញ្ចឹងហើយគេសួរសួរអីគេសួរគេសួររោប្របាបដែលប៉ះចំអ្នកនៅលីវនឹងជានារីណាក្នុងនេះនៃនេះក្នុងនេះពាក្យដែលសំខាន់គឺអីលីវនារីណាអ្នកនៅលីវនឹងនារីអញ្ចឹងយើងត្រូវចេះបកកលក្ខណៈធ្វើម៉េចបកស្រាយវាទៅជាពាក្យដើម្បីគណនាប្របាបនេះយើងតាងវាទៅជាពាក្យតាងអីនេះនៅលីវគេដាក់សអីសអេសនារីសអេសគេដាក់ភីម៉លសអេសអញ្ចឹងឯស៊ីងហ្គលភីម៉លអញ្ចឹងយើងម៉េចលីវនឹងនារីយើងតាងអសមកដាក់សអេសប្រអីប្រសពពូនឹងគឺប្រសពជាមួយអេសឃើញទេតាងតាងគឺយើងរោប្របាបហ្នឹងយើងប្របាបនៃអីនៃអ្នកនៅលីវនឹងនឹងជានារីគឺយើងចង់រោនេះចង់រោតិចតិចខ្ញុំនឹងរោប្រាប់ថារបៀបរូបមុននឹងរោហ្នឹងនេះសំណួរទី1ដែលគេចង់សួរចឹងដូចជាបកស្រាយទៅជាពាក្យហើយពាក្យយើងនឹងគណនាតាមរូបមន្តប្របាបហើយសំណួរមួយទៀតសំណួរទី2សំណួរទី2គឺគេប្រាប់ថារោប្របាបណែគេដាក់សពពេលប្របាបអីប្របាបប៉ះចំនារីណាសអេសនារីប្របាបដោយដឹងថាម៉េចដោយដឹងថាឆ្នោតនេះជាអ្នកនៅលីវគេប្រាប់ណាគេថាណែគេដឹងមុនណាដឹងថាឆ្នោតនោះអ្នកនៅលីវហើយអញ្ចឹងអេសដឹងមុនអានេះកើតមុនបាទនេះអត់ទាន់ដឹងមកអញ្ចឹងហើយប្របាបអាណាកើតមុនគេដាក់នៅក្រោយអេសហ្នឹងគេចង់សួររោអញ្ចឹងអេសភាគនៃអីនៃអេសហ្នឹងអ្នកដាក់សញ្ញាអញ្ចឹងយើងចង់គណនាប្របាបចង់គណនានឹងផងចង់គណនានឹងផងដើម្បីគណនាហ្នឹងយើងទៅបកស្រាយត្រូវបកស្រាយតិន្ន័យនេះជាបកស្រាយតិន្ន័យជាឲ្យមានតកតុក S ហ្នឹង F បកស្រាយយ៉ាងម៉េចគេថាឥឡូវគេបកស្រាយគេបកស្រាយជាប្របាបអញ្ចឹងគេថាម៉េចនេះនារីប្របាបនារី 80% ឃើញទេអញ្ចឹងគេបានបញ្ជាក់ថាការពិតភាគរយជាប្របាបហើយណាប្របាបដែលប៉ះចំនារី 80% ចុះអ្នកនៅលីវអ្នកនៅលីវគឺ 50% ឃើញទេលីវដែរក្នុងចំណោមនារីលីវដាក់សអេសក្នុងចំណោមនារីលីវដែរតែក្នុងចំណោមនារី 40% យើងឃើញថាយើងចង់រកអានេះឥឡូវយើងបកស្រាយបានខ្លះខ្លះហើយបកស្រាយខ្លះខ្លះឃើញទេយើងអកស្រាយខ្លះខ្លះរូបមន្តដែលយើងចង់បានហើយយើងដឹងយើងចង់រកនេះបាទរូបមន្តដែលយើងប្រើឃើញទេរូបមន្តនេះយើងធ្លាប់រៀនលើកមុនណារូបមន្តនេះយើងអាចសាប្រើវាណាឥឡូវយើងយកអាហ្នឹងមកប្រើវាគាត់ថា A B យើងនេះយើងដោយើងមិនថា A តែ A B តែ A អញ្ចឹងឥឡូវយើងប្រើរូបមន្តហ្នឹងយើងប្រើយ៉ាងម៉េច P S ប្រសព S យើងប្រើរូបមន្តហ្នឹងបើយើងប្រើរូបមន្តហ្នឹងយើងបានអីលើខ្ញុំថាខ្ញុំដាក់ទៅណាពេអេប្រសពអេឃើញទេបើយើងប្រើអញ្ចឹងស្មើនឹងអីស្មើនឹងពេអេពេអេពេអេឃើញទេពេពេអេគុណនឹងពេ F ណា F
การกรอยเอสเนี่ยยังจังรอเนี่ยยังจังรอเนี่ยไปเอสยังมีน่ะหาสัตว์ที่รอจอนี่มีเนี่ยเนี่ยเนี่ยนี่สมาบ้านเนี่ยเลขมานี่อ่อนอ่อนมีนการน่ะอ่อนมีนจริงจริงอ่อนกาดิยังปลาลูกมันอ่อนกาดิปั้นแต่ยังดังทางเอสประสบเอสโดยจากนี้ดิเนี่ยปีโดยนี้นะโดยนี้ขณะโดยนี้แน่ยังสะปราในย้อนนี่เธอมนตาตัวมนเอฟมาบาดเปเอฟคนนั่งเอฟได้เทียบนั่งบ่ยังปรารุ่งมนนั่งบ่ยังปรารุ่งมนนั่งยังคืนไม่ยังคืนแน่เนี่ยสควอแล้วเนี่ยเนี่ยแปดสับปีร้อยสควอแล้วเนี่ยใส่สับปีร้อยจังสควอปีอ่ะยังหัวนี่คืนไงบ่โรนี่คืนอันนี้ก็โดยนี้ได้จังยังเกี่ยยังจีโน่ตื้อจีโน่ตื้อเนี่ยนี่แปดสับปีร้อยนี่ใส่สับปีร้อยจังยังทัวร์เลยทัวร์เลยได้คืนดูยังต่อเทียบต่อเทียบคืนสามสับปีสามสับปีเพียรอยคือสามสับปีเพียรอยจังจังรออันนั้นที่มุ้ยเขียนท่าบ่อสายเคลียร์ในเตจีอะซอโปรบาบะซอบ่อสายเตโปรบาบะซอหายยืงยืงบ่อสายเพียรอยในเตจีอะซอได้หายยืงปลารุกมนต์นั้นสำคัญรุกมนต์นั้นเกี่ยวกับปลานะปลาเตยังเกียร์เนี่ยได้คืนให้ฉันยังมาในบทเนี่ยอันนี้เกียร์เนี่ยยังไม่โดยที่ยังปรารุมันนะยังปรารุมันนะคือยังไม่เหมือนเนี่ยอะไรยังจังรอนั่งยังจังรอนั่งฉันยังปรารุมันไอ้เนี่ยยังปราเอฉันยังสมาร์นไอ้เอ๊ะเห็นไหมฉันยังสู้ท่าขน้องจำนาวเลยยังดังไอ้คลาเห็นไหมมันจึงสควอล่ะนี่สควอล่ะมั้ยเนี่ยสควอลนี่ฮะยังโรคึงมั้ยเนี่ยคือไอ้ 32% เห็นนะอันนี้ 32% ยังโรคึงมั้ยเนี่ย 32% ยังโรคึงมั้ยឥឡូវนี่เนี่ยนี่คือสควอลไอ้นี่สควอลอ่ะนี่คือไอ้ PS คือ50%ยังสควอลอ่ะអញ្ចឹងយើងអាចទាញរកនេះបានហើយទាញរកនេះបានគឺ32%ចឹងដល់300នេះយើងទាញមិនយើងដាក់32យើងបែកមកនេះទៅអញ្ចឹងមកអញ្ចឹងដល់300ហ្នឹងគឺយកអានេះចែកនេះនេះ PS ស្មើហ្នឹង32ចែកដល់3ចែកគឺធ្វើម៉េចដល់3ចែកគឺយើងត្រូវតែធ្វើវិធីគុណចម្រាស់គុណចម្រាស់ទៅដល់សម្រួលអត់ហើយឃើញមកគឺ32លើ50ឃើញទៅ64%អញ្ចឹងការគណនាប្របាបដោយប្រើរូបមុននេះគឺងាយទេពេលដែលយើងបកស្រាយតិន្នន័យទាំងអស់នោះទៅជាប្របាបអញ្ចឹងយើងអាចប្រើរូបមុនហ្នឹងហើយយើងប្រើរូបមុននេះសួរកន្លែងណាដែលគេឲ្យអាណាសមត្ថកម្មគេឲ្យក្នុងហ្នឹងដើម្បីរកប្របាបគេទៅស្គាល់201យ៉ាងហ្នឹងយើងទៅសេមកយើងទាញមកយើងធ្វើយ៉ាងយើងគិតទៅឃើញហើយអញ្ចឹងក្នុងការគណនាប្របាបយើងដឹងហើយក្នុងការគណនាប្របាបក្នុងការគណនាប្របាបក្នុងការគណនាប្របាបគឺអីគឺកាលណាគេឲ្យជាភាគរយកាលណាគេឲ្យជាភាគរយហើយគេឲ្យនេះជាអសរឃ្លាហ្នឹងយើងត្រូវសរសេរគ្លីអនេះទៅជាអសរគ្លីនេះទៅជាអសរហើយបង្កើតឲ្យទៅជាប្របាបបង្កើតទៅប្របាបយ៉ាងម៉េចហើយពេលដែលបង្កើតយ៉ាងហើយទីបំផុតយើងត្រូវប្រើរូបមុននេះប្រើរូបមុននេះកលការប្រើកលការនេះអញ្ចឹងយើងសួរដល់គេចង់ទាញមើលណាកាលណាគេស្គាល់ពីរូបមួយយើងទាញតែឃើញហើយអញ្ចឹងហើយបានយើងឃើញថាកាលណាគេឲ្យជាភាគរយកាលណាគេឲ្យជាភាគរយយើងសរសេរវាទៅជាតកតោងទៅនឹងប្របាបដែលប្រើអសតាងអសទៅតាងអសទៅហើយយើងសរសេររូបមន្តហ្នឹងហើយយើងជំនួសលេខទៅយើងអាចរកមួយដែរដែលគេសួរយើងទៀតគឺគិតជាភាគរយសូមអរគុណ